បាទមិនខ្ញុំអត់ស្គាល់ដែរផ្ទះហ្នឹងបាទ អូនធីនៅវិហារនៅនេះដែរណា នោះ នេះខ្ញុំជាមួយក្រុមប្រសាក្រុងសំរោងនេះមកមើលពេលស្ងាត់តិចនេះនៅក្នុងបន្ទាយគឺផ្ទះនេះនៅជាប់នឹងនេះបន្ទាយ ដៅដែលដៅដែលភ្លេចនេះអូ នៅក្នុងនេះគឺបាទហើយពីស្ងប់ស្ងាត់តិចខ្ញុំបានចូលមកថតផ្ទះបងប្អូនប្រជាពលរដ្ឋយើងដែលនៅក្នុងបន្ទាយគោ6ដោយផ្ទះអ៊ុនធីផ្ទះនេះអញ្ចឹងបានឆេះទាំងស្រុងដោយសារគ្រាប់នេះចោលសៀមវាបានបាញ់ចំណានេះគ្រាប់អញ្ចឹងធ្វើឲ្យនេះបាទហើយមកដល់ពេលនេះគឺសភាពនៅតែបាញ់ផ្លោងនៅឡើយទេតែខ្ញុំឆ្លៀតឱកាសបន្តិចបន្តួចនេះដើម្បីអឺមកមើលដើម្បីថតយកសកម្មភាពជូនថ្នាក់ដឹកនាំឲ្យបានជ្រាបបាទនឹងសូមអរគុណអរគុណសូមអរគុណណា។